ឥឡូវនេះគ្រឿងផ្សំធ្វើទឹកខ្លាញ់ផងម៉ាម៉ាមានស្ករបន្តិចទៅថែមប៊ីចេងបន្តិចទៅហើយនឹងទឹកត្រីណាម៉ាណាចាដាក់ទឹកត្រីបន្តិចទៅគោទឹកខ្លាញ់ដាក់ស្លឹកខ្ទឹមចាគោទឹកខ្លាញ់ធ្វើបាយធ្វើទឹកខ្លាញ់ស្រូបបាយអញ្ចឹងណាម៉ាណាធ្វើទឹកខ្លាញ់ស្រូបបាយចូលលេខ4ចាទាំងយើងជៀនសាច់ជ្រូកហ្នឹងចាតែយើងជៀនសាច់ជ្រូកនៅសល់តាំងទឹកជ្រូកដែរខ្ញុំជៀនហ្នឹងដល់ទៅជៀនសាច់ជ្រូកហ្នឹងយកមកកូរជាមួយនឹងខ្ទឹមស្លឹកខ្ទឹមចាជាមួយស្លឹកខ្ទឹមឥឡូវនេះម៉ាម៉ាក៏ចាប់ដើមមកលាយគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្លាញ់ណាបងប្អូនតោះម៉ាឥឡូវម៉ាមានដាក់គ្រឿងណាខ្ទឹមបំពងដែលខ្ញុំបំពងទុកហើយយើងដាក់ចូលដើម្បីឲ្យវាមានក្លិនឈ្ងុយដល់ពេលដែលយើងស្រូបបាយចាដាក់ខ្ទឹមបំពងហើយយើងដាក់ប៊ីចេងបន្តិចចាហ្នឹងយកប្រើម្សៅស៊ុបឯម៉ាចាអត់ប្រើម្សៅស៊ុបទេប្រើម្សៅស៊ុបវាខាំអូយើងដាក់ប៊ីចេងបន្តិចទៅចាឃើញទេកណ្ដឹងបានហើយយើងថែមស្ករបន្តិចស្ករសបន្តិចមើលទៅច្រឡំកំប៉ុងអំបិលម៉ាណូស្ករសហ្នឹងហើយកន្លោវាស្ទៀងគ្នាហើយអំបិលហើយស្ករសស្រុកនេះដូចគ្នាហ្មងក៏ខុសរសជាតិដាច់ហើយម៉ាម៉ាដាក់ទឹកត្រីបន្តិចទៀតទឹកត្រីចាំម៉ាម៉ានេះម៉ាម៉ាដាក់ទឹកត្រីបន្តិចទៀតចាអាទឹកខ្លាញ់ហ្នឹងយើងយករសជាតិមិនម៉ាយករសជាតិយើងប្រៃកុំឲ្យដិតពេកហើយយើងឲ្យផ្អែមប្រៃផ្អែមហ្នឹងហើយប្រៃផ្អែមដើម្បីយើងស្រូបនឹងជាមួយបាយហ្នឹងវាឆ្ងាញ់ជាមួយនឹងជ្រក់ចាឆ្ងាញ់ជាមួយជ្រក់ហើយម៉ាម៉ាវាយពងទាមួយទៀតដាក់នៅក្នុងហ្នឹងកូនចាចាំវាពុះនេះរូបមន្តធ្វើទឹកខ្លាញ់សម្រាប់ស្រូបបាយស្រូបបងប្អូនឥឡូវនេះទឹកខ្លាញ់ម៉ាម៉ាបានពុះបន្តិចហើយម៉ាម៉ាគាត់តែថែមពងទាមួយគ្រាប់ដាក់2គ្រាប់បានដែរអត់ម៉ាបានអាហ្នឹងគេដាក់ដើម្បីឲ្យវាយ៉ាងម៉េចដើម្បីឲ្យវាឈ្ងុយក្លិនពងទាឲ្យថាមានជាតិពងខ្លះកុំឲ្យថាខ្លាញ់សុបពេកអញ្ចឹងម៉ាណាចាយើងវាយវាយ៉ាងទៅឥឡូវនេះគ្រឿងផ្សំធ្វើទឹកខ្លាញ់ផងម៉ាម៉ាមានស្ករបន្តិចទៅថែមប៊ីចេងបន្តិចទៅហើយនឹងទឹកត្រីណាម៉ាណាចាដាក់ទឹកត្រីបន្តិចទៅពួកយើងមានរសជាតិវាចេញពីសាច់ជ្រូកដែលយើងជៀននោះហើយនឹងទឹកបំពងមកយើងដាក់ពងទាទៅពេលដែលកូនទៅញ៉ាំបាយស្រូបបឋមនោះកូនឃើញទេនៅក្នុងទឹកស៊ុបហ្នឹងគេមានពងសអញ្ចឹងណាចាទឹកខ្លាញ់បងប្អូនសម្រាប់ទឹកខ្លាញ់ហើយចុងក្រោយគេបំអស់គឺម៉ាម៉ាគាត់ដាក់ស្លឹកខ្ទឹមឲ្យវាឆ្អិនពីសិនគាត់ទៅចាចូលម៉ាម៉ាភ្លុកសិនមើលថាឆ្ងាញ់ហ្មងនៅសម្រាប់ពូជាតិម៉ាម៉ាប្រាប់ថាយករៀងប្រៃផ្អែមណាចាប្រៃផ្អែមតែមិនប្រៃដិតទេបងប្អូនប្រៃឡំទេពូយើងយកទៅញ៉ាំជាមួយជ្រូកទៀតហ្នឹងបងចាឈ្ងុយបងប្អូនអើយមិនដល់ចែកឈ្ងុយទៅបងប្អូនអាម៉េចទេនេះឈ្ងុយមកព្រោះអីវាមានអាជាតិចេញពីសាច់ជ្រូកយើងជៀនផងនោះអញ្ចឹងទៅម៉ាម៉ាគាត់ទឹកខ្លាញ់ហ្នឹងជាដំបូងបំផុតហ្នឹងគឺសាច់ជ្រូកម៉ាម៉ាជៀនហើយនៅក្នុងផ្ទះហ្នឹងវាមានជាតិពីសាច់ជ្រូកនឹងខ្លាញ់ហ្នឹងម៉ាម៉ាគាត់ថែមខ្លាញ់បន្តិចថែមទឹកលាយគ្នាទៅហើយម៉ាគាត់កូរដាក់នៅទឹកត្រីបន្តិចស្ករសបន្តិចហើយនឹងប៊ីចេងបន្តិចបន្ទាប់មកម៉ាម៉ាគាត់ថែមពងទាមួយគ្រាប់ចាឲ្យពុះតិចដល់ចាបន្ទាប់មកហើយចុងក្រោយគេឥឡូវម៉ាម៉ាគាត់ចាប់ដើមភ្លក់ហើយភ្លក់ហើយកូនមើលមាត់ម៉ាម៉ានេះឆ្ងាញ់អត់ល្មមហើយម៉ាម៉ាគាត់ដាក់ស្លឹកខ្ទឹមជាកិច្ចជាចុងបញ្ចប់ល្មមផ្អែមប្រៃល្មមដល់ពេលយើងយកទៅស្រូបបាយឈ្ងុយហ្មងកូនចាល្មមម៉ាលក់ខ្ញុំនៅឡើងលើទឹកមាត់យើងចាក់ហាញ់ខ្ទឹមចូលយើងចាក់អាហ្នឹងមកហ្នឹងប្រហែលដែរតែម៉ាម៉ាលើក៏រួចម៉ាម៉ាចាក់ចូលចាក់ចេះវិញចាឥឡូវនេះទឹកខ្លាញ់ខុនម៉ាម៉ាគឺរួចរាល់ហើយបងប្អូននេះម៉ាគាត់លើកចាក់ដាក់ចានហ្មងមិញថាលើករួចឥឡូវជាវិមាមិនធ្វើអត់ដែលហ្នឹងលើកទឹកទេកូនចង់ក្បិនចាស់ថាចង់ក្បិនយ៉ាងណាណែទេអត់ឲ្យក្បិនបានទេកូនម៉ាម៉ាមានវិធីធ្វើឲ្យក្បិនមានវិធីមិនចោលវិធីមិនចង់ក្បិនបាយស្រូបទឹកបាយស្រូបម៉ាម៉ាបានហើយកូនឆ្ងាញ់
ចាឥឡូវនេះទឹកខ្លាញ់សម្រាប់ស្រូបបាយរបស់ម៉ាម៉ាគឺថាបានធ្វើរួចរាល់ហើយបើរសជាតិវិញគឺថាឆ្ងាញ់ល្មមបងប្អូនហើយក៏អរគុណបងប្អូនគ្រប់គ្នា